ជំរាបសួរសួស្តីពុកម៉ែបងប្អូនអរពុំមីងទាំងអស់គ្នាថ្ងៃនេះខ្ញុំមកច្រៀងចម្រៀងមួយបទដែលមានចំណងជើងថាម៉ែគឺព្រះហើយបទនេះខ្ញុំផ្ញើជូនទៅអ្នកម៉ែជាទីស្រឡាញ់របស់ខ្ញុំហើយនៅផ្ញើជូនទៅអ្នកម៉ែទូទាំងសកលលោកផងដែរចារីករាយស្ដាប់ជាមួយនឹងនាងខ្ញុំទាំងអស់គ្នាហើយបទចម្រៀងនេះគឺជាបទដែលមួយបទដែលខ្ញុំច្រៀងថតជាមួយនឹងវីដេអូជូនបងប្អូនបានទស្សនាហើយលើកទី1ផងដែរអញ្ចឹងខុសត្រូវយ៉ាងណាក៏ពុកម៉ែបងប្អូនមេត្តាអធ្យាស្រ័យហើយអាច comment នៅក្នុងវីដេអូនេះបានណា គុណម្ដាយឧត្តមស្មើគុណព្រះគុំថេងញ៉ាយខ្លាំងណាស់លើលោកីម្ដាយសួរលំបាកនឿយហត់ពេលក្រៃ ឲ្យតែមាថ្លៃកូនបានសុខសាន្តគ្រប់កូនប្រុសស្រីគួរយល់ចិត្តម្ដាយម្ដាយគិតណាយខ្វល់ខ្វាយឥតស្រាំងស្រានតាំងពីកំណើតលុះធំពេញប្រាណទុកប៉ុណ្ណាយប្រមាណម្ដាយមិនត្អូញត្អែលុះធំពេញប្រាណទុកប៉ុណ្ណាយប្រមាណម្ដាយមិនត្អូញត្អែពេលកូនជួបភ័យចិត្តម្ដាយសែនព្រួយបងសងងាយព្រះជួយពុំមានពេលហែកូនសុកកាលណាចិត្តម្ដាយសុកដែរនេះពិតណាយចិត្តម៉ែក្បែរកូនគ្រប់ប្រាណម៉ែបានគុតគង់បំរុងដល់កូនត្រត្រង់ងាយនឹមនួនប្រោះធម៌អប់រំជាព្រះក្នុងផ្ទាំងផ្ដល់សុខមនោរមកក់ក្ដៅឲ្យភិរមព្រោះតែម្ដាយថ្លៃផ្ដល់សុខមនោរមកក់ក្ដៅឲ្យភិរមព្រោះតែម្ដាយថ្លៃកូនគុំសាងបាបឲ្យម្ដាយទឹកភ្នែកទ្រង់ម្ដាយស្ទើបែកព្រោះតែកូនថ្លៃសាងខ្លួនឲ្យល្អណាចរណៃអាណិតណាយដល់ម្ដាយតម្លៃឈាមស្រង់ណាចរណៃអាណិតណាយដល់ម្ដាយតម្លៃឈាមស្រង់ ចាអរគុណបងប្អូនទាំងគ្នាខុសត្រូវយ៉ាងណាអធ្យាស្រ័យផងដោយសារតែបទនេះខ្ញុំច្រៀងលើកទី1ថតវីដេអូជូនបងទាំងអស់គ្នាបានទស្សនាហើយដោយសារតែឃើញបទនឹងមានអត្ថន័យល្អមែនតែនហើយសូមជូនបទនឹងទៅកាន់អ្នកម្ដាយជាទីស្រឡាញ់របស់ខ្ញុំហើយនឹងផ្ញើជូនប៉ាផងដែរចា។ ចាមិនភ្លេចទេប៉ាហើយខ្ញុំជូនទៅដល់អ្នកម្ដាយជាទីស្រឡាញ់និងជាទីគោរពនៅលើសកលលោកទាំងអស់គ្នាជូនពរសុខភាពល្អសំណាងល្អទាំងគ្នាណាជម្រាបលា bye bye.